បាទកាលពីថ្ងៃមួយឧសភាម្សិលមិញហ្នឹងបាទជនបរទេសមកស្នាក់នៅនឹងធ្វើការខុសច្បាប់នៅកម្ពុជាយើងយ៉ាងអនាធិបតេយ្យបាទដាក់ចំណងជើងរបស់ភ្នាក់ងារយើងនយោបាយណាបាទរាជធានីព្រំពេញនៅព្រឹកថ្ងៃទី1ឧសភាឆ្នាំ2018បាទវេលាម៉ោង 10:05 នាទីក្រុមប្រតិបត្តិការចម្រុះយុគឋានស៊ើបអង្កេតនិងអនុវត្តនីតិវិធីនៃអគ្គយុគឋានតោប្រវេសដែលដឹកនាំដោយលោកសៀងសុកព្រះរាជអាជ្ញារងនៃអង្គការអមសាលាដំបងរាជធានីភ្នំពេញលោកឯកធុនឯកសុនដេស្មីព្រះរាជអាជ្ញានៃអង្គការអមសាលាដំបងខេត្តកណ្ដាលបាទសហការជាមួយស្នងការនគរបាលរាជធានីភ្នំពេញនិងខេត្តកណ្ដាលបាទសមាជិកពាក់ព័ន្ធដើម្បីចុះត្រួតពិនិត្យគោលដៅការដ្ឋានកប៉ាល់បងខ្សាច់នៅលើទឹកបាទកប៉ាល់បងខ្សាច់មិនដែលនៅលើគោកក្នុងទឹកហ្នឹងបាទបាទតាមបណ្ដោយទឹកបាទតាមបណ្ដោយផ្លូវទន្លេមេគង្គហើយស្អីនៅអាកាសវាកប៉ាល់មានហោះដែរតែយន្តហោះនៅទន្លេមេគង្គក្រោមបានន័យថាទន្លេមេគង្គលើនៅទន្លេមេគង្គក្រោមបានន័យថាសហការរវាងសមាជិករាជធានីភ្នំពេញនិងសមាជិកខេត្តកណ្ដាលបាទទឹកនៅក្នុងស្រុករវីឯមខេត្តកណ្ដាលបានវិនិច្ឆ័យឃើញថាមានជនជាតិវៀតណាមសរុបទាំងអស់28នាក់ឯណោះបាទស្រី3នាក់បាទបានលួចចូលមកស្នាក់នៅនិងប្រកបមុខរបរដោយខុសច្បាប់កាន់កាប់និងប្រើប្រាស់ឯកសារមិនត្រឹមត្រូវសមាជិកបានបញ្ជូនមកកាន់អគ្គនាយកដ្ឋានតោវេសធ្វើការណែនាំនិងទូពិនិត្យឯកសារតាមនីតិវិធីច្បាប់បន្តនៅរសៀលថ្ងៃដដែលនាយកដ្ឋានក៏បានទទួលជនជាតិបេសិកអ្នកឈ្មោះតាក់មីសាវីវើអេនដឺស៊ីមគ្មានលិខិតឆ្លងដែនទេបាទពីស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញជាជនជាតិបេសិករូបនេះជនជាតិបេសិករូបនេះជាជនដើរឆោបោកទៀតបាទបានន័យថាដើរឆោបោកជារត់ជួយបាទតាមផ្ទះនិងហាងទីសាធារណៈធ្វើផលប៉ះពាល់ដល់សណ្ដាប់ធ្នាប់សង្គមបាទអញ្ចឹងបានន័យថាអត្តបទហ្នឹងគឺមិនខុសទេបាទជនបរទេសមកស្នាក់នៅធ្វើការខុសច្បាប់នៅកម្ពុជាយ៉ាងណាថាបតៃអញ្ចឹងបានន័យថាអាញាធរនៅជ័យដែរហ្នឹងគឺគាត់ស៊ីលុយគេបាទបើមិនស៊ីលុយគេមិនមែនចូលដល់នៅស្រុកដល់កណ្ដាលក្រុងទេជំនាញនឹងមានបងប្អូនដែលជាជនជាតិវៀតណាមណាបាទ28នាក់នោះបាទស្រី3នាក់ហើយយើងគិតមើលចាប់ម្ដងបានប៉ុណ្ណឹងបើអត់ចាប់នឹងប្រហែលអ្នកទៀតធ្វើការបូមខ្សាច់មែនបូមខ្សាច់លើក្បាលបូមខ្សាច់ជាងមានន័យថាប្រទេសគាត់ប្រហែលជាអត់ខ្សាច់ទេបាទឡើងមកធ្វើចំណាក់ស្រុកមកបូមខ្សាច់ទៅលក់ដល់ប្រទេសគាត់ណាប្រហែលយើងមិនគិតថាវាយ៉ាងមកតែសំខាន់អាជីវកម្មនីមួយមានច្បាប់មានតម្លាប់ត្រឹមត្រូវហេតុអីបានអនុញ្ញាតធ្វើយើងមិនដឹងហើយការងារដូចអាជីវកម្មរាល់ថ្ងៃហេតុអីបានមិនដឹងថាកប៉ាល់នោះជាស្អីកប៉ាល់នោះនៅទីណាអ្នកណានៅទីនោះអញ្ចឹងបានយើងសង្កេតទៅឃើញថាការបូមខ្សាច់ការបូមដីបូមខ្សាច់នេះគឺភាគច្រើនចេញប្រភពមកពីប្រទេសវៀតណាមតែម្ដងបាទសារអីបច្ចេកទេសពួកគាត់ហ្នឹងជំនាញខាងបូមខ្សាច់បូមដីហ្នឹងបាទព្រោះគាត់មានម៉ាស៊ីនចាស់សល់ច្រើនបាទបានន័យថាសល់តាំងពីជំនាន់សង្គ្រាមអាមេរិកកាំងបាទសល់តែប៉ុណ្្នឹងឈានដល់ឆ្នៃដល់រហូតអាញាធំមួយចំនួនគាត់អាចចេញអាញាបានឲ្យណាបាទបាទចេញអាញាបានឲ្យទៀតណាបាទព្រោះឯងដោយសារបាទបូមសាច់បូមហ្នឹងបាទដោយសារលុយកញ្ចប់ហ្នឹងឯងបាទបើមិនសារលុយកញ្ចប់មិនដឹងបូមយកធ្វើស្អីអញ្ចឹងធម្មតាខ្សាច់ទៅនាំចេញទៅមានពុនមានអីទៀតមិនលេងណាបាទនាំដល់ប្រទេសក្រៅបាទអញ្ចឹងអ្វីដែលគួរឲ្យព្រឺក្បាលនោះគឺចាប់ម្ដង20នាក់10នាក់ជាងបាទជាក្នុងថ្ងៃនេះដែរក្នុងម្សិលមិញហ្នឹងគឺដល់28នាក់ស្រី3នាក់ហើយជនជាតិបេសិកនាក់នោះគឺអត់មានប៉ាសពតមានស្អីទេគាត់លេងតែប៉ុន្តែហើយទៅកម្ពុជាដើរបោកគេទៀតគាត់គឺដឹងនេះបាទសមាជិកដឹងមើលទៀតហ្នឹងបាទក្នុងការនិយាយនេះគឺអនុបត្តិដែលភ្នាក់ងារយើងយកបានគឺសមាជិកបានដឹងថាជនជាតិនេះជនម្នាក់នេះគឺដើរទៅឆោបោកគេអញ្ចឹងបាទអញ្ចឹងបានន័យថាបើដើរដឹងថាអញ្ចឹងហេតុអីបានមិនចាប់បញ្ជូនទៅឲ្យឋានទូតបេសិកនៅប្រចាំកម្ពុជាឬក៏គង់សុំរបស់គាត់នៅឡើយណានោះគឺគាត់ថាគាត់ដឹងហើយគាត់ធ្វើមិនដឹងបាទបាទគាត់ដឹងហើយធ្វើមិនដឹងអញ្ចឹងចង់និយាយថាចាំតើកើតរឿងបាទកើតរឿងបានធ្វើការបាទអ្វីដែលគួរឲ្យសោកស្ដាយនោះគឺចំណុចនេះឯងប៉ុន្តែក៏ជាការឲ្យរីករាយដែរគឺអបអរសាទរដល់សមាជិកយើងដែលប្រឹងប្រែងជាមួយនឹងអគ្គនាយកដ្ឋានបានន័យថាខាងអគ្គនាយកដ្ឋានតោវេសណាបាទដែលក្នុងនោះក៏បានចូលរួមពីព្រះរាជអាជ្ញាបាទពីរូបផងដែរបាទដែលបានប្រឹងសហការគ្នាធ្វើការងារនេះបាទបើសិនជាឃើញណាបាទបើសិនជាផ្នែកខាងអង្គការទាំងពីរនេះបាទចង់និយាយថាអញ្ចឹងចុះបាទតែប៉ិត
smart cage nâng về nhà nó cứ chia mà phép phép nè ơi bà con thơ xong rồi bắn to và sẽ cao một phép giang cái hào thà mẹ đôi khi rồi lắm ấy đôi khi sợ máu ấy bà ở prang mà prang đôi khi sợ máu làm bây ấy còn nói miền chẳng cả là ca nghe khla mà nhầm nôn nó cầm phong tay bẩm plan và nhà thô đang đầy nó cứ khúc khất nè bà là cái chỗ chất khúc khất chia bỏ bốn mấy bà khúc khất chia bỏ bốn cứ ba cái thấy cả chồng nó cứ bẩm plan chia hôm nay nó ăn pro ăn ba đi chìm ráng nè bà.